ngày ní nhôm nâng mò nhảy pi là biệp ca phở voucher đại diện ban pi dual investment ở vì mình bây giờ phiệp á này tao kia hay có bà hai này tao kia pi cùng họ là đại nhóm thơ pe đại nhóm ban voucher nâng từ bồn còn đôi chia ngày ní cứ nhóm ban voucher là họ đo bay quan bùa nổi nên cái nó ca thơ dual investment nâng chẳng anh ấy cứ chụp voucher để nhóm bán màn đòn đây là ở nhiều tí nhưng được bà hai voucher để nhóm bán tặng OPK vừa đủ investment nặng bà hai chỉ để sang nhóm xa vừa hoàng ngay hai cái miếng cảm thấy cái bằng cái drop voucher áo á mẹ voucher ní cứ ở nhóm vừa nó không exchange gate.io đây này đó khi ai register sạp per dual investment nó không gate.io ở nhóm này đã link nó không description khang khổ mấy này đó khi chẳng hạn voucher đểตัวแบนเป็นเนี่ยตอนนี้บ้านแต่ตัว voucher นั่นเนี่ยตอนนี้จุดแหล่ง try now เติมนังอาจพอ voucher นังแบนไหนchẳng là lời nhómนังโจตัวขนม gate á ok chẳng เป็นเนี่ยตอนนี้บ้านน้องดูซับcho น้อง gate วิธีจะมีรูปเรียงโดยเสียงยมจังได้chẳng เนี่ยตอนนี้อาจโจตัวผนักแข็งเลยนี่ scroll หอเปียแทบvoucher ប៉ុន្តែបើសិនជាអ្នកទាំងគ្នាអ្នកខ្លះតាមផលដំបូងអាចអត់មាន voucher អីចឹងអាចចុចកន្លែង more នេះមកហើយអាច scroll ទៅរកពាក្យ voucher ចឹងដោយសារតែខ្ញុំធ្លាប់មាន voucher ពីមុនមកចឹងខ្ញុំចូល search voucher ផងខ្ញុំពីមុនមកហ្មងណានេះជា voucher ដែលខ្ញុំមានពីមុនមកដំបូងដូចជាគេឲ្យដល់ 1000 អាហ្នឹងខ្ញុំអត់ដឹងខ្ញុំប្រើបានអត់សូវមានប្រយោជន៍ច្រើនហ្មងនេះអ្នកទាំងគ្នាឲ្យក្រោយមកបាន500 200là họ đã chọn trên cái ní bay quan buồn nổi chẳng ai để nhóm vô cho lắm mẹ ca phở voucher ní nhóm cách ha pe để nhóm phơi đuổi investment chốt cháy cứ nhóm nâng bán tật lôi sọp đã chỉ voucher nâng tái chạy đáy cứ mẹ chẳng nghĩ voucher ní cái áo tật lôi đã dương mẹ ca phơi đuổi investment để họ bay quan buồn nổi ní cứ dương vô từ phơi đuổi investment lôi trên đánh tăng và mẹ tăng óc cứ dương nâng từ tụ bánចូលមកក្នុងគណនីរបស់យើងហើយ3000ហ្នឹងគឺគេអត់ឲ្យទេអញ្ចឹងអ្នកនរគ្នាកុំយល់ច្រឡំឡើយហ្នឹងពីព្រោះបើសិនជាគេឲ្យ voucher តាមទឹកលុយនេះគឺវាដូចច្រើនពេកអញ្ចឹងអញ្ចឹងដោយសារតែគេឲ្យជាលក្ខណៈ profit ដែលយើងបានហ្នឹងគឺអ្នកនរគ្នាគួរតែធ្វើម៉េចប្រើ voucher ហ្នឹងដើម្បី earn profit ឲ្យបានខ្ពស់បំផុតអញ្ចឹងដោយសារខ្ញុំប្រើ voucher នេះហើយខ្ញុំនឹងចូលទៅមើលកន្លែងដែលខ្ញុំ subscribe voucher នឹងហើយផ្នែកខាងលើនេះគឺជាកន្លែងដែលខ្ញុំ subscribe voucher គេដាក់ free trial ចឹងបានន័យថាខ្ញុំប្រើ voucher នឹងអញ្ចឹងវាតាមទៅលើ voucher ដែលគេឲ្យដែរជួនកាលគេប្រើទៅលើកាក់ Ethereum ជួនកាលទៅលើគេប្រើទៅលើ BTC ក្នុងករណីនេះគឺ voucher នឹងខ្ញុំប្រើបានតែសម្រាប់ BTC ហើយ buy low ទៀតដោយសារខ្ញុំ subscribe ហើយអ្នកទាំងគ្នាអញ្ចឹងខ្ញុំបានបង្ហាញកន្លែងដែលចូល subscribe ទៅគឺ voucher ហ្នឹងគេប្រើបានតែប្រមាណ option ទេអញ្ចឹងដោយសារតែខ្ញុំឃើញថា option ទាំងប្រមាណហ្នឹងគឺមានតែ option ដែលខ្ញុំ buy low នៅទឹកលុយ 91500 ហ្នឹងគឺបាន interest ច្រើនជាងគេបាន 107.52 អញ្ចឹងមកខ្ញុំចុចមើលកន្លែង detail ណាអ្នកនរគ្នាអញ្ចឹងបើសិនជាវា success មានន័យថា buy low បានជាទឹកលុយ USDT ហ្នឹងណាខ្ញុំនឹងបាន interest រហូតដល់ទៅ 22.97 ដុល្លារមានន័យថាអាខាងលើនេះអាលេខខាងធំលើនេះគឺជាទឹកលុយដែលយើងនឹងត្រូវបានសរុបទាំងអស់ហើយ principal ហ្នឹងគឺជាទឹកលុយដែលយើងដាក់ 3,900 ជាតម្លៃ voucher ហ្នឹងអញ្ចឹងដោយសារតែយើងបានតែ profit ពី voucher ហ្នឹងទេបើគិតជាទឹកលុយ final ទៅគឺចំនួនតែ 22.97 ទេ BTC នេះដូចគ្នាអ្នកទាំងគ្នាគេឲ្យតែជាទឹកលុយផុស BTC នឹងទេប៉ុន្តែបើយើង convert ជា USDT ទៅប្រហែល20រៀលជាងអញ្ចឹងណាអញ្ចឹង voucher អ្នកទាំងគ្នាកុំច្រឡំថាឃើញច្រើនតែដល់ពេលបាន profit គឺបានត្រឹមដូចករណីខ្ញុំនេះ $3,900 voucher នឹងបានត្រឹមតែ$22 ជាងទេ